ទឹកទី1អ្នកទាំងពីរអត់ធ្លាប់ប៉ះគ្នាពីមុនមកទេគង់សម្បូរប្រគល់ចុងក្រោយរបស់គេចាញ់សោះបងបាទចាញ់សួតច្រើនមកចាញ់សួតច្រើនកាលនោះគង់សម្បូរប្រាប់លួចខ្សឹបប្រាប់ចុងក្រោយការវាយជាមួយសួតច្រើនបាទសុខភាពមិនសូវល្អប្រហែលទេបាទដោយសារមានឈ្មោះហើយក៏បាត់ប្រាំងប្រគួតបាទតែបានស្មើបន្ទុកជាមួយសោះបងបាញ់មិញនេះអូរណូបា7ដៃមកជុំហើយតែសំណាងល្អមិនត្រូវបាទក្នុងគណៈដែលគង់សម្បូរមិនបានប្រយ័ត្នខ្លួនតែសំណាងល្អមិនបានដល់មុខគង់សម្បូរទេបើដល់បាទអាចមានបញ្ហាដែរអត្រាមកអូរណូជាចាញ់មួយទៀតតាមជើងរបស់អូរណូសារ៉េគុលកករបស់គុំកបោអាយយ៉ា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 នេះស្ដាយរបស់អូរណូមកទៀតហើយបាទអូរណូមានមកស្ដាយរបស់គាត់ទៅហើយអឺទុនបេគេមានមកស្ដាយរបស់គេទៅម្ដងឈឺម្ដងមិនឈឺអូរណូក៏ស្ដៀងគ្នាដែរប៉ុន្តែអូរណូអាចលេងសាច់កំ្លែងជាងទុនបេបាទមកជើងមកជើងទៅមកជើងមកអាយ៉ាអូរណូបាទគាត់វាយបណ្ដាគាត់សម្ដែងបណ្ដាបាទតែអារម្មណ៍ទស្សនិកជនមិនមែនជាការឌឺដងអីទេប៉ុន្តែជាការធ្វើឲ្យបងប្អូនសប្បាយមួយបែបគេហៅថាយុទ្ធសាស្ត្រយុទ្ធសិលបោកនិងយុទ្ធគុណអូយគាត់ប្រអប់ផ្លឹងក្នុងឈឺតិចហើយបាទថ្ងៃនេះបាទមួយជើងរបស់អូរណូសេរីតាកលាក់កគង់សម្បូរទេគាត់ប្រអប់ជើងក្នុងទៀតគង់សម្បូរតោះមកវិញមកជើងតាចំជើងដែរអូនេះល្អមើលបាទល្អមើលគង់សម្បូរចិត្តមានឈ្មោះនៅប្រកួតក្រៅប្រទេសហើយបាទគង់សម្បូរមានឈ្មោះហើយប៉ុន្តែខកខានមកប្រកួតហើយដោយសារការផ្ដល់ដំណឹងលឿនពេកតែគេក៏គង់តែមានឈ្មោះនៅក្នុងកម្មវិធីរបស់គេហើយបាទអូយមកជើងទៅមកជើងមកអរណូក៏ប្រគួតក៏សบายបាទសบายអាមានកីឡាផងលេងសើចជាមួយមហាជនផងអបាយបងប្អូនមើលទៅធុញអាក៏មិនសូវមានកីឡាករណាដែលចេះលេងសើចដូចពួកគាត់ដែរបាទរាថៃមានតែម្នាក់ហ្នឹងទេចេះលេងសើចច្រើនជាងគេអ្នកមកជើងឡើយនេះកំពុងតែជក់ចិត្តផងដល់ម៉ោងសម្រាកដែរទស្សនិកជនសម្រាកបន្តិចសិនបាទសម្រាកហូបទឹកទី2បាទទឹកទី2ឲ្យទស្សនិកជនចាំមើលថាតើអូរណូនិងគង់សម្បូរបាទអ្នកណាធ្វើបានល្អជាងទឹកមួយមិនមែនមានទឹកពេលមកបាទថាលេខឆាយរបស់អូរណូថានេះអាយ៉ារ៉ាំគង់សម្បូរបានទេអាយ៉ូយវាយមួយមួយបាទជើងមកជើងមកវិញជើងពីរជើងហើយមកជើងមកវិញ
ងោបាទស្អាតតម្រងតុបអើអូរដោយ៉ាងចូលគាត់ចេញឆ្វេងបាទមានឱកាសចេញបានល្អបើមិនយកឆ្វេងនឹងស្ដាំនេះអ្នកដែលចេះឆ្វេងបាទបាទដល់តាមចំណាំអ្នកដែលចេះឆ្វេងឆ្វេងតាមស្ដាំនេះច្រើនតែមានឱកាសបាទការចេះឆ្វេងច្រើនតែមានផ្លោះច្រើនមកជើងបោលសុផ្លោះបាទសុំបោលសោះមកជើងវិញខុសខ្យល់តែទេបាទមកជើងម្នាក់អ្នកមកជើងបោលណោដល់ឆ្វេងដៃពុះជើងក្រោមអាយុយបាក់ដៃមួយសិនបាត់ខ្មងគុំស្មោមកជើងបោលដាក់មកជើងឆ្វេងទៅវិញបុកខ្មងគ្នាដូចគ្នាអេបាត់ជើងខាងក្នុងអាយ៉ារួមទេបាទសបាយបាទសបាយទស្សនាដល់ការសបាយការកំសាន្តបាទវាយតាមក្បាច់ក្បួនមានប្លំលេខសាយខ្លះដើម្បីបាទទុកជាអនុស្សាវរីយ៍បាទជាស្ទាយរបស់កីឡាករនីមួយៗអូជើងទៅជើងមកអូនេះបានបាទបានសម្លេងហូរច្រើនបាទគូនេះគូបាត់ទស្សនាគាត់ប្រកួតដោយក្តីសប្បាយថាថាមិត្តភាពមកជើងរបស់ម៉ូបុករ៉ាបងវិញទោះក្រោមអាយ៉ាបងទោះទៅកលាក់ជង្គង់ក្រោមបាទកម្លើក្រោមរបស់អូរណូ2 3ជើងហើយតែអូរណូអត់ឈឺទេបាទស្ដាយចូលលោកតាក្លាពោះដល់សងទៅវិញជើងទៅមួយជើងមកដល់ទឹកទី2បាទទស្សនិកជនជាទីមេត្រីដើម្បីញ៉ាំឲ្យគូនេះកាន់តែជោគជ័យអាយអេសអាយផានបាទឧបត្ថម្ភដល់អ្នកទាំងពីរក្នុងម្នាក់100,000រៀលបាទ100,000រៀលម្នាក់ពីអាយអេសអាយផានឲ្យទស្សនិកជនតាមការឡំជង្គង់នេះបាទខ្ញុំសំបោអាចធ្វើអីអូរណូបានទេបាទដូចជាមិនទាន់បានទេតែដល់ថ្ងៃអូរណូវិញបានទៅបាទមកបានជុំហើយបាទឥឡូវនេះគង់សំបោបដូរមកលេងដៃម្ដងគង់អូយគង់ហោះបាក់ក្រោមគាត់ដាល់សងទៅវិញគង់របស់អូរណូដើរបដាលើកជង្គង់ជុលបដាមានជង្គង់ហោះផងគាត់ជឿក្រាំរំខានការវាយរបស់គុំសមោគុំសមោទៅដល់ដល់ពោះបាទបាត់ត្រូវដល់ពោះបឆោតវាយបច្រកអត់បានទេបាទបាត់បច្រកឥឡូវ7នាទីជុំរៀបកោដួលទៅទីនេះអញ្ញាកណ្ដាលបបែកអត់បេះជង្គង់តែចំបោបេះដៃគាត់កាត់ជង្គង់របស់អូរណូដាល់ឆ្វេងដាច់ហើយអូរណូដាច់មិនអើគុំសមោដល់ដង្ហើមរួចមើលមើលដល់គុំសមោដោះស្រាយយ៉ាងម៉េចជាមួយអូរណូអូយឡាប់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 ហើយ
មានគាត់ចាប់ជួយជើងគាត់តែបានមកជួងម្នាក់បាទគេមកក្រៅហើយបាទបាទទីចុងក្រោយទៅទឹកទី3គាត់ខាងក្រៅរបស់អូនអូនសុខដល់ពីរបីដៃអូនរូនៅតែដល់ចូលបងសបោចង់បាក់បាទឡាំមិនប្រសើរល្អទេមិនសូវចូលចិត្តទេតែអូរណូកំពុងតែប្រើយកក្បាច់ហ្នឹងហើយណាតាវ៉ាពូពីដៃបីដៃចូលមកទៀតបីដៃប្រាំដៃប្រាំដៃបងចាំបាននិយាយចឹងមកទៅទីជនបងយកបាននិយាយតន់ហប់ហប់ពីបងផងមិនតន់ហប់ពីបងផងបើវាយមកច្រក